ដឹងទេពុំមានពេលដែលប្រន់គ្នាបងជឿចាប់ពន់លើរត់ថ្ងៃទឹកនេះលោកមកនៅគុំដោះបងលួចខ្សឹបហើយឈ្មោះនួនអងពេលដែលខ្លួនអាយកាតើនៅទីណាចាសុំការបងអើយបើវេលាត្រឡប់បងនឹងបញ្ឈប់ជុំហ៊ានជីវ៉ាមិនអោយអូនខឹងស្អប់មិនអាចបែកគ្នាមិនអោយទៅណាថាអ្វីគ្រប់យ៉ាងហូបពេលមិនអាចនឹងស្ដាយចង់ត្រង់ឃើញស្នាមញញឹមពេលដែលខ្លួនឯងកាតែអងវាស្នាគ្រប់យ៉ាងបានត្រឹមស្រោមៃទឹកភ្នែកជ្រោះភ្លៀងនំនងស្រោក្រៃក្នុងអូនតើដឹងទេមានស្ងួនបងឈឺប៉ុណ្ណាលេងបានកាន់ដៃអូនហើយសង្សារតើនាងណាយល់អារម្មណ៍មួយនេះគូស្នេហ៍បំរុងនឹងជួបមិនបងរំបែងបើសិនបងមានថ្ងៃស្អែកអាចអោបជាទោះជាត្រូវជាចាប់បាត់សង្ខារក៏ព្រមបានទេសំថាយមានមេម្ដងទៀតសង្សារសំជីវិតចុងក្រោយដែលកាន់ដៃគ្នាលួអសង្ខាសំខាន់ស្នាមញញឹមអូនគូស្នេហ៍បំរុងនឹងជួបមិនបងរំបែងបើសិនបងមានស្អីស្អែកអាចអោបជាមេតានេះឯងកំពុងធ្វើអីហ្នឹងមកមកមកឡើងអង្គុយលើនេះសិនមកមកឡើងមកមេតាឯងមានរឿងអីមែននេះសូមលោកស្រីជួយមើលថែកូននីសាខ្ញុំផងខ្ញុំមិនអាចយកគេទៅតាមបានទេមេត្តានិយាយនេះមានន័យថាមេត្តាកើតអីហ៎មើលទៅទឹកមុខចោះស្លេកស្លាំងណាស់មេត្តាឈឺមែនទេស្ថានភាពជំងឺរបស់ខ្ញុំខ្ញុំដឹងច្បាស់ណាស់មានតែទុកនៅជាមួយអ្នកបងនេះហើយដែលវាល្អបំផុតមេត្តាហេតុអីក៏ឯងទុកដល់ថ្នាក់នេះមិនក៏មិនប្រាប់ពួកយើងខ្ញុំមិនអោយឯងទៅណាទាំងអស់ចាំខ្ញុំនាំឯងទៅព្យាបាលនៅមន្ទីរពេទ្យថ្លៃចៃវាយមិនចាំបាច់បារម្ភទេណា
ហួសពេលហើយអ្នកបងអរគុណសម្រាប់ទឹកចិត្តដ៏ធំធេងនេះខ្ញុំទុកពេលចុងក្រោយទៅនៅឯស្រុកកំណើតរបស់ខ្ញុំសូមអ្នកបងជួយបំពេញបំណងខ្ញុំផងអស់នេះសម្រាប់ឯងចៃវាយនៅពេលចុងក្រោយឯងទទួលយកទៅណានេះជាទឹកចិត្តរបស់ខ្ញុំជាមួយនឹងធីតាយកទៅអរគុណលោកស្រីខ្ញុំលាសិនណៃអ្នកបងបងស្រីដែលកាត់ឡើងហូហែមកនេះណាគឺកាត់ឡើងដោយការផុនច្រឡំសោះគឺដោយតែលោកតាយកច្រឡំចំពោះប៉ាអញ្ចឹងមានរឿងអីមករៀបដល់ដល់យើងប៉ុណ្ណឹងបានហើយកូនលោកប៉ាប៉ុណ្ណឹងចុះទុករឿងនេះយកទៅនិយាយនឹងដោះស្រាយគ្នានៅផ្ទះចុះចំណាយរឿងនេះទៅឲ្យប៉ូលីសជាអ្នកដោះស្រាយទៅណាពេលនេះពួកយើងត្រូវចាប់ខ្លួនលោកដើម្បីទៅបំភ្លឺនៅប៉ូលីសព្រោះថាមានករណីជាច្រើនដែលពាក់ព័ន្ធជាមួយនឹងលោកការរួមដៃជាមួយនឹងអ្នកស្រីឆូវីការតាមសម្លាប់អ្នកស្រីធីយ៉ានិងការស្លាប់របស់ម្ដាយលោកដេវីតម៉ាក់ដេវីតជាណាខ្ញុំអត់ស្គាល់ទេហើយខ្ញុំក៏មិនបានសម្លាប់លោកមែនខ្ញុំសារខ្ញុំធ្លាប់គិតអាក្រក់មែនតែខ្ញុំមិនដែលស្លាប់មនុស្សទេសុំលោកជឿខ្ញុំទៅខ្ញុំបានឃើញច្បាស់ខ្ញុំឃើញលោកនៅទីនោះទោះបីជាពេលនោះខ្ញុំនៅក្នុងតែខ្ញុំបានឃើញលោកលោកកាន់កំភ្លើហើយដៃរបស់លោកមានសាក់មានសាក់ដូចជាពេលឥឡូវនេះចឹងលោកភ្លេចហើយនៅក្នុងបន្ទប់នោះក្នុងបន្ទប់មែនខ្ញុំចាំបានតាប៉ិតលោកគឺជាក្មេងប្រុសម្នាក់ដែលយំអោបម្ដាយតែស្លាប់នោះទៅទេគុំតាបានខ្ញុំគុំអែលោកស្លាប់ទៅហើយគឺខ្ញុំបានបំភ័យពួកវាទៅលោកជឿខ្ញុំទៅខ្ញុំបានសម្លាប់ម្ដាយរបស់លោកទៅ
អូរឿងនេះសិតជារឿងយកច្រឡំគ្នាអញ្ចឹងទោះបីរឿងនេះលោកមិនបានធ្វើតែនៅមានរឿងជាច្រើនទៀតរឿងជាមួយនឹងលោកស្រីឆូវីអញ្ចឹងលោកត្រូវតែមានទោសលោកត្រូវតែទៅប៉ោប៉ូលីសជាមួយខ្ញុំមុនខ្ញុំទៅទទួលទោសតែខ្ញុំសុំកូនសិស្សរបស់ខ្ញុំទៅជួបម្ដាយរបស់គេសិនខ្ញុំសុំត្រឹមពេលតែមួយថ្ងៃតែប៉ុណ្ណោះតែមួយថ្ងៃគត់ទេឆាប់មានប្រសាសន៍មកហេតុអីក៏លោកតាមិនចង់ឲ្យម៉ាក់មករស់នៅជាមួយពួកយើងនេះលោកប៉ាបានធ្វើអីខុសប៉ាមិនបានធ្វើអីខុសទេកូននីឡាប៉ាស្រឡាញ់ម៉ាក់កូនខ្លាំងណាស់ស្រឡាញ់ម៉ាក់កូនលើសពីកែវភ្នែករបស់ប៉ាទៅទៀតពេលដែលប៉ាបែកពីម៉ាក់កូនកូនក៏ដឹងថាប៉ាមិនដែលមានស្រីណាក្រៅពីម៉ាក់កូនដែរបងចឹងដឹងថាប្រពន្ធមានគ្រោះថ្នាក់ចរាចរណ៍កន្លាប់រថយន្តក្រុងអត់មានស្វះស្វែងរកប្រពន្ធសុំបីតែបន្តិចសោះឡើយលោកប៉ារឿងនេះមិនមែនអញ្ចឹងទេខ្ញុំខំតាមរកប្រពន្ធខ្ញុំណាស់រកគ្រប់ទីកន្លែងទាំងអស់ស្ទើរឆ្កួតទៅហើយតែនៅតែរកមិនឃើញខ្ញុំក៏សន្មតថាប្រពន្ធរបស់ខ្ញុំស្លាប់នៅក្នុងភ្លើងឆេះរថយន្តនោះទៅណាពេលនោះលោកតារកឃើញម៉ាក់អើយហេតុអីលោកតាមិននាំម៉ាក់មកជួបពួកយើងពេលនោះតាគិតថាប៉ារបស់ឯងលែងត្រូវការម៉ាក់របស់ឯងទៀតហើយតើតានាំម៉ាក់ឯងមកធ្វើអីទើបតាយកម៉ាក់ឯងទៅព្យាបាលដល់ខ្លួនឯងមួយយ៉ាងតាមិនពេញចិត្តនឹងប៉ារបស់ឯងទេអញ្ចឹងរឿងហ្នឹងបានន័យថាយកច្រឡំគ្នាទៀតហើយចុះខ្ញុំចុះខ្ញុំជាអ្នកណាហើយប៉ាម៉ាក់របស់ខ្ញុំជាអ្នកណាខ្ញុំជាកូនអ្នកណាប៉ាម៉ាក់របស់ចៅប្រហែលជាស្លាប់នៅក្នុងរថយន្តក្រុងនោះហើយតាឃើញចៅអង្គុយយំតែម្នាក់ឯងទើបតាយកមកចិញ្ចឹមឲ្យធ្វើជាកូនម៉ាក់កៅទៅត្រូវហើយធរៈធរៈគឺជាកូនប្រុសរបស់ម៉ាក់ហើយក៏ត្រូវជាបងប្រុសរបស់លីឡាដែរធរៈកូនកំកិតអីប្តីប្រដាស់ណា
ទោះបីជាកូនមិនបានកើតចេញពីផ្ទៃម៉ាក់ក៏ដោយក៏ម៉ាក់នៅតែស្រឡាញ់កូនដូចជាកូនបង្កើតអញ្ចឹងណាទេរៈបានអញ្ចឹងល្អហើយពិតជាល្អណាស់ព្រោះចង់ឲ្យគេធ្វើជាបងប្រុសមើលថែប្អូនស្រីហើយនឹងការងាររបស់ខ្ញុំព្រោះថាប៉ាម៉ាក់ចាស់ចាស់អស់ហើយនៅហត់ជាមួយនឹងការងារចង់បកលការងារឲ្យគ្រប់គ្រងណាពេលនេះហ่ะរឿងគ្រប់យ៉ាងបសារអស់ហើយខ្ញុំពិតជាមានសុភមង្គលណាខ្ញុំមានលោកតាខ្ញុំមានលោកប៉ាខ្ញុំមានម៉ាក់ខ្ញុំមានបងប្រុសហើយខ្ញុំក៏ចិត្តមានបងថ្លៃដែរហើយចុះបងអូនមិនរាប់ចូលទេហើយកូនយុបពេលដឹងថាគូដណ្ដឹងរបស់ខ្លួនណាជាកូននីឡាគេក៏ប្រញាប់ប្រញាល់ឲ្យខ្ញុំនឹងប៉ារបស់គេនេះមកទាំងយុបដើម្បីនិយាយពីរឿងរៀបការហើយខ្ញុំទាំងពីរអ្នកនេះសឹងតែបដូរសម្លៀកបំពាក់មិនទាន់ផងហ្នឹងខ្ញុំស្មានតែគេទាំងពីរអ្នកនេះបានជួបគ្នាទៅហើយនេះខ្ញុំអត់យល់ទេនេះណាគេជួយដឹងមកខ្ញុំហើយខ្ញុំជួយដឹងមកណាគេគឺអូននឹងហើយគឺជាគូទៅនឹងរបស់បងតើអូនពេញចិត្តអត់នេះប៉ិតមែនអ្ហ៎ប៉ិតមែនបងក៏ហត់ធ្វើអីបងនេះរំភើបជាងអូនទៅទៀតយ៉ាងមិនដឹងអីក៏បានជាយំជុំយំទៅណាបើសិនជាអូនយំទៀតបានតែគេថាអូនមិនស្រឡាញ់បងទេមែនអត់ឈួតទេណាគេអត់ស្រឡាញ់ខ្ញុំនឹងព្រោះរំភើបចិត្តមនុស្សស្មានថាបងជគូទៅដឹងនេះចាស់ចាស់ពិតជាលេងសើចពេកឯងលោកប៉ាហេតុអីមិនព្រមប្រាប់កូនតាំងពីដំបូងសំណាងឲ្យដល់គុំសម្រាប់ខ្លួននោះនេះគិតតែពីបង្ខំកូនទៅរៀបការតែមិនព្រមប្រាប់ថាជាណាគេឯងអនេះមកពីពួកកូនមិនប្រាប់ប៉ាថាកូនស្គាល់គ្នានោះអីហើយចុះមិនពេលដែលប៉ាបង្ខំឲ្យរៀបការមិនក៏កូនមិនប្រកែកទៅហ៎នៅស្ងៀមធ្វើស្អីមកពីពេលនោះកំពុងតែខកចិត្តខ្លាំងហើយចង់បិឈឺអ្នកខ្លះនិយាយចឹងអូនខូចចិត្តអាសាបងដែរហើយចង់ឌឺនឹងឌឺពីណាគេឌឺឲ្យបងមែនចាំគិតគូររឿងវិសាលរួចហើយពួកយើងនឹងគិតគូរពួកឯងម្ដងហើយប្រហែលជាគិតគូបងប្រុសឯងមុនហើយមើលទៅនោះអូនិយាយចឹងសិតតែរឿងយកច្រឡំមួយគ្នាទាំងអស់រឿងយកច្រឡំហើយបន្តែឥឡូវណាគេប្រឡំខ្ញុំនេះសង្ស័យទៅស្រុកវិញបាច់ដៃមកជំហៀងហ៎កាច់មែនណប់
េត្តាវាជាអំណរណាស់ចុងក្រោយផងអូនបងបាននាំកូនស្រីរបស់យើងមកជួបអូនហើយគេគឺឈ្មោះនីសាជាឈ្មោះដែលអូនដាក់ឲ្យទាំងអីក្រៃអូនប្រាប់បងចង់ជួបគេហើយឥឡូវបងនាំគេមកជួបអូនហើយអ្នកម៉ាឲ្យកូនម្នាក់នេះសុំតោអ្នកម៉ាបើជាឈឺចាប់ណាស់ហើយកុំមករអ្នកម៉ាយឺតពេកឲ្យមែនទេម៉ាចង់ជួបមុខកូនណាពេលនេះក៏មកជួបមុខម៉ាអីតែម៉ាណែណាកាត់ទៅតែអ្នកបងកំពុងតែធ្វើជាខ្មួយតែសបាយគាត់មិនចង់ឃើញខ្មួយស្រក់ទឹកផ្នែកទេម៉ែណាលក្ខណាឈប់យំទៅណាហើយរឿងអ្វីៗវាល្អប្រសើរឡើងវិញហើយរីឯមនុស្សអាក្រក់ក៏វាជាប់គុកអស់ដែរមិនចាខ្វះពេលនិយាយរឿងខ្លះច្បាស់ហ្នឹងហើយនេះមនុស្សគេកំពុងតែពិបាកចិត្តចេះអត់យកកលៈទេសៈសោះឈប់យំទៅណាកូនម៉ាក់កូនក៏សប្បាយចិត្តហើយប៉ាទេដែលជាអ្នកខុសនោះព្រោះប៉ាបានមើលថែម៉ាក់កូននិងកូនឲ្យបានល្អអត់ប៉ាសុំទូនឲ្យកូនតែទៅរងចាំពាក្យបំផនេះតែពេលប៉ាបានលើចេញពីមាត់កូនហើយដេវីអពីប៉ាទៅត្រូវចេះមើលថែគ្នាទៅទៅទៅមកដល់កូនប៉ាគ្មានអីច្រើនតាមផ្ញើកូនទេព្រោះអ្នកដែលនៅជាមួយខ្លួនពួកគេសុខសាន្តតែជាមនុស្សល្អលក្ខណៈយំច្រើនពេកហើយជប់គួរឲ្យគេយំទីណាកូនអ
បាទលោកបាទកូនសូនីយ៉ាកូននឹងមិនធ្វើឲ្យនាងស្រក់ទឹកភ្នែកទេហើយកូនសូនីយ៉ានេះគឺក្នុងនាមកូនជាកូនប្រុសលក្ខណៈកូនកូនជាដែរគំគិតថាគេស្លាញ់យើងហើយយើងចង់ធ្វើឲ្យសាច់តែចិត្តនោះគូមនុស្សពីរអ្នកស្លាញ់ទៅចេះយកយកគេទៅសម្រាប់គូអីយ៉ាងណាយ៉ាងណីហីមិនទេគ្មានផ្ដោតដំណឹងឲ្យសោះអារឿងរាយទៅជាយ៉ាងម៉េចក៏មិនប្រាប់អាមិនម៉ាក៏មិនដឹងខ្ញុំនេះផ្ទះសាចង់ដឹងចង់ឮអូយឡើងពិបាកចិត្តចង់ងាប់ទៅហើយនេះអូនធ្វើអត់ដឹងមួយរឿងមើលអារឿងណាក៏ដឹងរឿងណាក៏ដឹងដែរមិនយល់ណៃនឹងអេលបងនេះនេះគ្រាន់តែចង់ដឹងចង់ឮរឿងកូនខ្លួនឯងសោះខុសដែរអេលបងហើយក៏លបងគ្មានចិត្តគ្មានថ្លើមនឹកនេះដល់កូនខ្លះទេយ៉ាងម៉េចនេះហ៊ុយខ្ញុំមកវាបារម្ភព្រោះខ្ញុំជាម្ដាយមិនដឹងថាកូនទៅនោះមានសុខទុក្ខស្រួលពិបាកយ៉ាងម៉េចនោះក៏មិនដឹងបើពួកគេពិបាកនោះគេវិញបបាច់មកវិញហើយបាទអញ្ចឹងមែនលោកស្រីពួកគេច្បាស់ជាពិបាកហើយនោះឃើញទេលោកស្រីវិញបង្វិចម្នាក់មួយមកហើយនេះនេះតារីតានេះអូយកូនណប់ចិត្តកាយអូយណប់ម៉ែនេះអញ្ចឹងតាបានម៉ែនេះញាក់ភ្នែកព្រឹបព្រឹបព្រឹបលបងមកតែពីរនាក់អញ្ចឹងហើយចំណាកូនរ៉ាសាម៉ែនេះហេតុអីក៏ឯងមកតែពីរនាក់ចុះបងឯងនៅណាហាឯណារ៉ាសាគេមកតាមក្រោយមែននេះពួកខ្ញុំមកមុនពីរនាក់មុនម៉ែប៉ាម៉ែអឺកូនមានដំណឹងមួយចង់ប្រាប់ម៉ែមានរឿងអីគេហាបើសិនជាគេចូលទៅដឹងកូនមកគិតមិនដែរអីអាណាចូលទៅដឹងខ្ញុំហេហាបាត់មាត់ហើយនៅស្ងៀមអឺអីនៅស្ងៀមមិនកើតពុកនិយាយរឿងផ្ទាល់ខ្លួនយើងគេពុកនិយាយសាច់ការនៅស្ងៀមហ្នឹងມັນសាច់ការអីហ៎ចាំស៊ីបពូចហ្មងមិនខ្ញុំមិនចេះលបងនាងនួនអូយលោកស្រីខ្ញុំវិលមកអស់ហើយនេះផែនដីក្លាប់ចាក់អស់ហើយ
យើងដូចជាចង់ខ្ចល់កហើយណានាងខ្លួនអញ្ចឹងតិចទៀតភ្ញៀវមកហើយអញ្ចឹងឥឡូវកូនសុំឡើងទៅបន្ទប់សិនណាណាទៅរៀបចំខ្លួនមកអូយលឿនម្លេះខ្ញុំសុំឡើងទៅបន្ទប់ដែរណាម៉ែអាយទៅចុះអាយអាយទៅបន្ទប់ស្អីដែរនៅនេះហើយអូយកូននេះវាទៅហើយវាមិននៅចាំមើលឯងស្លាប់សិនទេអីស្រីអូយចង់ខ្ចល់កហើយលុស្លាប់ទីដែរមិនដឹងតែពួកគេនៅខ្ញុំដូចខ្ញុំនឹកអ្នកទាំងអស់គ្នាអត់ទេនេះហើយតែឡើងមកប៉ុណ្ណានៃទៅអស់លេងទុកតែស្ងាត់ជំងំចង់លឺសម្លេងអ្នកនាងនីឡាជាមួយលោកប្រុសឆ្លុះគ្នាទៀតដល់ហើយក្បត់ទៅវាអញ្ញែញ៉ៃតិចមែនតែវាសុបាយម្យ៉ាងដែរវាអត់អស់សក់សុបាយណាស់ណនេះបើអញ្ចឹងចង់ឲ្យអ្នកតាពីរនេះមកទេគឺថាមកឡូឡាទៀតនោះអីអេវាច្បាស់ជាចង់ហើយចង់ឲ្យអ្នកនាងនីឡាត្រឡប់មកវិញណាតែវាមិនអាចដូចដើមអ្នកបងច័ន្ទតែគេប្រាប់បងថាពួកខ្ញុំអត់ត្រឡប់មកវិញលេងអ្នកគេហ្នឹងយ៉ាអ្នកនាងលីឡាយេសនេះអ្នកទាំងអស់គ្នាមកជុំគ្នាវិញហ៎អូអណ្ដែតដងដល់ហើយណោះនេះចោលចូលពេញផ្ទះក៏មិនដឹងផងមកទៅម៉ែអ្នកអំសាយបងច័ន្ទណាមនុស្សអ៊ូអពេញផ្ទះមិនដឹងផងចូលតម្រុំតែចោលចូលស្ងាត់ស្ងាត់ទៅមិនដឹងទៅអឺមកយកខ្ញុំទៅពេញដែរមែនអឺតែមើលទៅអ្នកទាំងពីរគឺគេចិត្តរៀបការហើយចិត្តរៀបការយ៉ាបានស៊ីកាយេជេជេជេវាយចិត្តណាចំនេះឡាបើយុហើយអត់បញ្ញាទៅទេអីហាលើឈរនេះញញឹមញញែមដល់ណាទៀតហ្នឹងប៉ាម៉ាក់កំពុងរងចាំតោះបញ្ញាទៅទៅអត់មានជួយអន្តរសាបងសោះហ្មងឯងចាន់អំសាយតោះតោះដេវីតទៅជាមួយគ្នាទៅអីបាទយើស៊ីកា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 គ្រប់គ្នាគេជុំគ្នាអស់ហើយគ្រប់គ្នាគេក៏មានគូដែរចុះហេតុអីតែខ្ញុំនៅនេះលក្ខណៈនេះមកពេញពេញកត្រកបែបនេះចាំបាច់តែនិយាយអូបន្លាយយូរអីមែនទេល្បងគឺដឹងថាប្រងអញ្ចឹងហ្មងណែអូនក្រុមឯងងាយម្ល៉េះមិនដឹងថាគេមកមានគោលបំណងស្អីផងហ្នឹងអេលបងហើយលបងមិនចេះស្វែងយល់ទេអីខ្លាយឈើមកដល់មុខផ្ទះប៉ណ្ណេះទៅហើយគឺដឹងថាមកតដឹងកូនឯងចេះឆ្ងល់អញ្ចឹងទៅកើតអ្នកដឹងអីសោះហ្មងមែននេះអ្នកបងខ្ញុំថាលើកឲ្យគឺលើកឲ្យហីពិតមែនហើយពួកយើងទាំងអស់គ្នាពិតជាមកចូលស្ដីដណ្ដឹងកូនស្រីរបស់អូនមែនណាណោះឃើញអត់ថាមកតដឹងគឺមកតដឹងហើយអឺយើងមកតដឹងចៅរក្សាហ្នឹងឲ្យចៅធិរៈតែតាមមកនេះណាដូចមកជំនួសប៉ាគេអញ្ចឹងជំនួសឪពុកអញ្ចឹងក្មួយធិរៈហ្នឹងអត់មានឪពុកទេអូគ
ឺមានតាតែគាត់កំពុងតែមកតាមផ្លូវព្រឹកមិញគាត់មិនបានមកជាមួយនឹងពួកយើងទេគាត់ប្រាប់ថាគាត់កំពុងតែមានធុរៈពេលចប់គាត់នឹងប្រញាប់មកហើយពេលនេះប្រហែលជាចិត្តម្ដងហើយអូយមិនអីទេមិនអីទេចាស់ទុំនៅពេញផ្ទះបែបនេះទៅហើយគឺចាត់ទុកថាព្រមព្រៀងគ្នាហើយមិនចាំបាច់លឹះនឹងទៀតក៏បានគឺថាព្រមឲ្យតែម្ដងអូនអត់សួរចិត្តកូនសិនទេមិននិយាយលឿនម្ល៉េះអូយលបងចាំបាច់ទៅសួរចិត្តសួរថ្លើមស្អីមើលតែមុខកូនស្រីយើងណាក៏ដឹងហេះបងមិនឃើញទេអីមុខរួចយ៉ាងប៉ិនជាងទៀតចាំបាច់សួរចិត្តសួរថ្លើមទៅអីខ្ញុំមើលប៉ុណ្ណឹងខ្ញុំដឹងថាពេញចិត្តបាត់តាហេះអូយស្អីក៏ដឹងស្អីក៏ដឹងអូនឯងនេះដឹងគ្រប់តែរឿងហ្មងអើខ្ញុំដឹងអញ្ចឹងហីគឺដឹងគ្រប់រឿងដឹងគ្រប់រឿងរ៉ាវទាំងអស់សូម្បីតែរឿងក្មួយធរៈលួចស្រឡាញ់ក៏រក្សាតាំងពីពេលណាក៏ខ្ញុំដឹងដែរគួរដឹងតាំងពីយូរមែនទេក្មួយធរៈបាទប៉ុន្មានហើយអ្នកមីងបើបានកាន់តែឆាប់គឺកាន់តែល្អហើយខ្ញុំលើកឲ្យក្មួយធរៈនេះពិតជាមិនខុសទេព្រោះមីងក៏ស្រឡាញ់ចូលចិត្តក្មួយតាំងពីដំបូងមកម៉េចមីងពេញចិត្តណាស់ដឹងជាដឹងចិត្តដឹងថ្លើមពេញចិត្តតាំងពីពេលណាមកទេលោកស្រីកន្លងមកឃើញតែស្អប់រើសអើងសតថាគេនឹងជាព្រានរីមានស្រីដាក់កុងតឺន័រមិនអស់ហើយស្អប់បន្លីស្អប់តែហ៊ានតាមពុតតែខ្លួនឯងនោះជាមេផងហើយលោកស្រីខ្លួនចាឯងមិនមាត់វាងាប់អីល្មោះមាត់ណាស់មែនទេទៅសងំងប់ណាក៏ទៅទៅឃើញទេហើយខ្លួនខ្លួនមួយថ្ងៃនឹងលឺចាពីមុនណាមិនពេញចិត្តមែនតែពេលដែលស្ទងស្ទាបដឹងឬដឹងគល់ទៅគឺថាបងទាំងចិត្តបងទាំងកាយគឺពេញចិត្តភឹងតែម្ដងអើគឺអើយមែនទេក្មួយធរៈបាទប៉ុន្មានហើយអ្នកមីបើបានកាន់តែឆាប់គឺកាន់តែល្អអញ្ចឹងការទៅពីគូខ្ញុំមកហើយហ្មងម៉ែយើងកាត់កៅអត់ទាន់ទេលោកដេវីតនេះលោកកំពុងតែដឹកអូនស្រីរបស់ខ្ញុំមែននេះតាំងពីប៉ារបស់នាងស្លាប់មករហូតមកដល់ពេលនេះគឺនាងខំខ្លួននៅក្នុងបន្ទប់រហូតនាងមិនព្រមផ្តល់ឱកាសខ្ញុំទេហើយនាងក៏មិនដឹងថាខ្ញុំស្រឡាញ់នាងប៉ុណ្ណាដែរខ្ញុំក៏បានព្យាយាមនិយាយជាមួយអូនស្រីរបស់ខ្ញុំដែរនេះខ្ញុំដឹងថាលោកប្រហែលជាដឹងចិត្តអូនស្រីរបស់ខ្ញុំយ៉ាងម៉េចដែរឥឡូវនេះនាងគឺមិនទាន់ហ៊ានប្រឈមមុខជាមួយលោកទេណាព្រោះតែរឿងនេះហើយដែលខ្ញុំចង់ឲ្យនាងផ្តល់ឱកាសខ្ញុំព្រោះថាពួកយើងមានរឿងច្រើនហើយត្រូវនិយាយគ្នាប៉ុន្តែនាងអត់ទេនាងតែងតែព្យាយាមគេចមុខពីខ្ញុំរហូតតាមពិតទៅសម្បកកៅលក្ខណានាងមើលទៅជាមនុស្សរឹងមាំតែធីកពិតទេនាងជាមនុស្សទន់ជ្រាយឲ្យតែលោកមានហេតុផលច្បាស់លាស់ខ្ញុំជឿថាគេនឹងប្រមបាក់ចិត្តទទួលយកលោកព្រោះលក្ខណាក៏មានចិត្តស្រឡាញ់លោកដែរ
គ្មានអ្នកណាស្គាល់នាងជាងខ្ញុំទេខ្ញុំនឹងធ្វើរឿងមួយសម្រាប់ពួកលោកទាំងពីរគូស្នេហ៍បងរងនឹងជួបមិនបងរងបែកបើសិនបងមានថ្ងៃស្អែកអាចអោបជាលាបងស្រឡាញ់ខ្ញុំបងមានកិត្តខ្ញុំទេបងស្រឡាញ់គេមិនគិនគេម្លេះថ្លៃគេក៏កាត់មុខកាត់មាត់យើងមែនព្រោះតែគិតសោះគេរៀបចំឲ្យបាត់តែមានអីត្រូវចិត្តយើងដែរអីតយកពេញដែរអូនពេញចិត្តអត់គឺពេញចិត្តតែសម្រាប់លក្ខសម្រាប់អូននេះសម្រាប់អូនមែនមែនបងធ្វើអញ្ចឹងធ្វើអីធ្វើដើម្បីអីមិនក៏ធ្វើបុកអញ្ចឹងគឺបងធ្វើបែបនេះគឺដើម្បីអូនណានេះបងធ្វើវាទុកជាអនុស្សាវរីយ៍ឲ្យអូននឹកបងឲ្យអូនចងចាំពីបងនៅពេលដែលអូនត្រឡប់ទៅបរទេសវិញមែនទេចងចាំស្អីដឹកស្អីហើយតណាអ្នកណាតណាក៏ទៅចាំតែបងមិនបានញ៉ាំអូននេះតណាបានទេណាគឺបងនេះអបអូនបែកយូរទៅហូនគឺមិនឲ្យអូននេះតណាជាដាច់ខាតនេះនេះយ៉ាងម៉េចអោគេអញ្ចឹងធ្វើអីនេះមានន័យអីយ៉ាងណាក៏អូននៅតែត្រឡប់ទៅវិញដែរហើយរបស់អូននេះៀបចំធ្វើអីបើមិនបានស្រឡាញ់គេផងរញគេចាញ់ហ្នឹងមិនចាំបាច់ទុកគេបែបហ្នឹងមិនក៏ថាបងនេះមិនបានស្រឡាញ់អូនឬមិនក៏អូនមិនដឹងថាបងនេះស្រឡាញ់ខ្លួនថាមិនប៉ុណ្ណឹងទេឬមិនក៏មើលមិនឃើញមើលឃើញតែស្ដាប់មិនលឺតាំងពីរឿងគ្រប់យ៉ាងចប់បងមិនដែលនិយាយថាស្រឡាញ់អូនបងមិនដែលបង្ហាញអូនឃើញថាបងស្រឡាញ់អូនប៉ុណ្ណាមិនគិតថាបងនេះមិនបានស្រឡាញ់អូនគឺបងស្រឡាញ់អូនខ្លាំងណាស់ស្រឡាញ់អូនគ្មានថ្ងៃព្រួប្រែស្រឡាញ់អូនគ្មានថ្ងៃដែលធ្វើអូនមានឈឺចាប់គឺបងស្រឡាញ់អូនខ្លាំងណាស់ណាលឺឬនៅថាបងនេះស្រឡាញ់អូនខ្លាំងប៉ុណ្ណានេះស្រឡាញ់គេតាំងពេលណាណាគឺបងស្រឡាញ់អូនយូរហើយតាំងពីបានជួបអូននេះពី3ដងមកម្ល៉េះហើយចាប់តាមស្រឡាញ់ខ្លាំងនោះគឺនឹកទៀតអ្នកមីនេះបងស្រឡាញ់អូនកើតដែរអ្ហ៎ពេលហ្នឹងអូនឆ្នាំឆ្នាំមិនដឹងទើបតំបន់គ្មានក្បាលគ្មានកន្ទុយនិយាយទៅគឺអាក្រក់មកចប់ឆ្នាំមែនតែឆ្នាំគួរឲ្យស្រឡាញ់នៅពេលអូននេះនៅក្បែរអធិរាជបងស្ទើរតែបញ្ចប់មិត្តភាពជាមួយនឹងអធិរាជបាត់ទៅហើយអាចនឹងសត្រូវជាមួយគ្នាក៏ថាបានណាបើសិនជាវ៉ៃដឹងអាចិតបងនៅពេលនេះ
គឺអូនច្បាស់ចិត្តដឹងថាបងមានស្រឡាញ់អូនខ្លាំងបបណ្ណាយ៉ាងមិនណានិយាយមិនចេញឬមិនក៏មិនជឿជាក់លើបងថាបងមានស្រឡាញ់អូនខ្លាំងបបណ្ណាអូនឬមិនក៏មិនទុកចិត្តបងណាគេថាមិនទុកចិត្តណាគេថាមិនស្រឡាញ់អូនស្រឡាញ់បងខ្លាំងណាស់ហើយមិនដឹងថាបងស្រឡាញ់អូនប៉ុណ្ណឹងបងក៏ស្រឡាញ់ໄວខ្លាំងដែរជាជ្រោពេកឯងនេះហើយគេមកឲ្យមើលភាពអានហានរបស់ខ្លួនឯងនេះពិតជាយល់ពីចិត្តគេមែននេះគួរឲ្យច្នៃដល់អូនដឹងអត់ពេលនេះបងពិតជាមានសេចក្តីសុខហើយមានសុភមង្គលខ្លាំងណាស់ព្រោះតែបងនេះបាននៅចិត្តមនុស្សទាំងស្រឡាញ់នេះនាងក៏ព្រោះតែបងក្លាហានទាំងដឹងថាម៉ែមិនពេញចិត្តបងហើយបងនៅតែជំនះបានទៀតពេលនេះអូនមានសុភមង្គលខ្លាំងណាស់ស្អីគេណានេះមកគូទៀតហើយអ្ហ៎ហើយមិនដឹងនៅធ្វើរឹកធ្វើពីដល់ណាទៀតទេគ្រូគ្នាក៏ដឹងរឿងអស់ហើយចាំបាច់ធ្វើរឹកធ្វើពីតែអីទៀតណោះមានចិត្តអាណិតដល់គេខ្លះអត់ណោះដឹងតែគេតាមស្រឡាញ់ចង់ឈួតទៅហើយនៅព្យាយាមគេចគេដល់ណាទៀតអើយបើសិនជាឯងវិញមិនបាច់អស់កលាដល់យូរអញ្ចឹងទេជួបគ្នាតាំងពីថ្ងៃដំបូងគឺអូខេតែម្ដងអាណិតតែខាងប្រុសហេនិយាយប៉ុណ្ណឹងហើយម្ដងគេចិត្តខ្វល់ខ្វាយដល់អត់ទេណោះអាខាននោះវិញហួយផ្អែមលហានណាស់ណោះមិនអាណិតដល់ចិត្តចាក់ប៊ីសោះនេះបងមិនធ្លាប់អោបស្រីណាផ្សេងក្រៅពីអូនអត់ធ្លាប់ប៉ុន្តែគាត់នៅជារឿងចែកដនតែប៉ុណ្ណោះនេះនេះចាំបាញ់អោបហើយអោបហើយមានធ្វើអីលើពីហ្នឹងទៀតអត់អឺគឺមានធ្វើទៀតអោះបងចាំបានហើយកាលហ្នឹងគឺបងបានរួមជាមួយគេមកបត់ហើយក៏បានបន្សល់របស់មួយទុកជាអនុស្សាវរីយ៍ហើយបងក៏រក្សាទុកទៅនេះរក្សាទុកទៀតរបស់នេះសំខាន់ខ្លាំងណាស់បងរក្សាវាទុកបងគិតថាវាមិនជាសំខាន់ណាស់ណាទេវាគ្រាន់តែជាកវលមួយចម្រៀងតែប៉ុណ្្នឹងតែឥឡូវបងបោះវាចោលបាត់ទៅហើយនោះកវលមួយចម្រៀងហ្នឹងហើយយ៉ាងម៉េចមួយចម្រៀងហ្នឹងដូចអស់នេះមែនទេហ្នឹងហើយមិនក៏អូនមានកវលមួយយ៉ាងដែរនេះកុំប្រាប់ថាគឺជាបងណានេះកុំប្រាប់ថាម្ចាស់កវលហ្នឹងគឺជាអូនណាគឺបងសប្បាយចិត្តណាបងមិននឹកស្មានថាយើងដូចជាគូស្នេហ៍បំរុងដែលចាស់ទុំគេទុកឲ្យមែនណាThank you.
នេះអ្នកទាំងពីរមិនខ្លាចខ្ញុំលើជាតិស្ករមុនពេលដែលខ្ញុំសុំគេរៀបការទេនេះបើសិនជាលោកខ្លាចលើជាតិស្ករនោះបញ្ញត្តិថាសុំគេរៀបការទៅបញ្ញត្តិថាគេកាជំងឺបេះដូងឡើងគេបដិសេធម្ដងទៀតណារាល់ថ្ងៃនេះខ្ញុំកំពុងតែមានជំងឺបេះដូងហើយគឺដោយសារតែប្អូនស្រីរបស់លោកបដិសេធខ្ញុំជីវិតរបស់ខ្ញុំគ្មានន័យនេះទេមែនទេនេះសម្រាប់ថាអ្នកទាំងពីរមកឲ្យខ្ញុំមើលអ្នកទាំងពីរប្អូនអប្រាហាំទៅប៉ុណ្ណឹងទេណែនៅគេថាមានរឿងទៅប៉ុណ្ណឹងនៅមានរឿងច្រើនទៀតប៉ុន្តែអឺចេះនៅក្នុងឡានលោកមានស្បែកជើងហ៎បើសិនជាមានខ្ញុំជួយពឹងយកទៅឲ្យគេម្នាក់នៅលើស្ពានបន្តិចហើយជាអត់ស្បែកជើងទៅណាមិនកើតទេគួរអណិតខ្លាំងអូមែនទេនៅក្នុងឡានរបស់ខ្ញុំនៅសល់ស្បែកជើងមួយគូដែរបើសិនជាលោកមានឆាប់ទៅបញ្ញាប់យកឲ្យគេទៅណាបាទលក្ខណានេះគឺជាអូនទេតើអូនចង់កិច្ចបុកវាមកដល់ណាទៀតអូនធ្វើអញ្ចឹងដឹងតើបងឈឺចាប់បណ្ដាទេបងមិនអាចរស់គ្នាអូនបានទេកិច្ចមុខវាបងទៀតទៅបងស្រឡាញ់អូនបងស្រឡាញ់អូនលក្ខណាអូននិយាយខ្លះទៅនិយាយពីហេតុផលដែលអូនចេះតែកិច្ចពីមុខបងបងដឹងថាអូនក៏ឈឺចាប់ដែរព្រោះតែអូនស្រឡាញ់បងអូននិយាយទៅលក្ខណាលោកជឿចាក់លើមនុស្សខុសហើយកូនស្រីដែលបំផ្លាញក្តីសុខគ្រួសារលោកលោកមិនគួរណាជឿចាក់លើនាងឯងគឺយើងតែពីរនាក់វាអត់អាចទៅរួចទេបងមិនអោយអូនទៅណាទេទម្រាំបានជួបអូនគឺបងពិបាកណាស់ថ្ងៃនេះបើគ្មានប៉ារបស់អូនជួយបងទេបងក៏គ្មានថ្ងៃបានជួយអបអូនបែបនេះដែរបងបានសន្យាជាមួយគាត់ហើយថាបងនឹងមើលថែអូនជំនួសគាត់បងនឹងមើលថែអូនអស់មួយជីវិតអូនចប់កាត់ទៀតហើយពេលនេះអ្វីដែលអូនត្រូវខ្វល់នោះអូនត្រូវតែគិតពីបងគិតពីមនុស្សដែលស្រឡាញ់អូន
សន្យាជាមួយបងណាឈប់តណាយចោលបងទៀតសន្យាណាត្រាតអូនប្រងរៀបការជាមួយបងលក្ខណៈរៀបការជាមួយបងណាចាអូនយកប្រងពិតមែនហ៎កិត្តិកម្មគម្រោងការរបស់អូននេះពិតជាប្រកែកមែនទែនណាអូនសាច់របស់បងនេះមានចិត្តមានះរឹងរូសដល់ម្លឹងហើយឥឡូវនេះចិត្តទន់ដល់បានអូនឯងពិតជាប្រកែកមែននេះដេសាតើអូនមានចំណុចការប្រកែកដូចជាបងណាហើយណាមួយបែរដងពួកគេទាំងពីរគឺតែមួយផងទៅងាយទន់បាត់នេះបើសិនជាអញ្ចឹងគឺបងចង់រៀបការមុនពួកគេព្រោះអីនេះបងចង់នៅក្បែរអូនណែអត់បានទេបងណ៎ទុកឲ្យបងត្រេករៀបការមុននេះយើងជាប្អូនគាត់ណា